สวัสดีมาการวิธีเทสจอบสาบชอบทุกเดือนมันต้องไปยืนเปิดดำนาจีแคทโปรเจกต์เพื่อสกัดการตู้สนาตามดงตุเลในกองระบายเยื้องก่อบ้านเปิดดำนาหมกดาวแขนมุ้ยในสถานในตำบลวิวตุลีกระดาวในตุเลในกองลูกคือแคทตะบงขมตาแคทตะบงขมมีสักดานในโปรเทสจอบผู้ไอเตียเตียนอยู่ในคลาสต่อตามด้านจิมวยเยื้องเชิงออกหนึ่งจุ่มเรียบสู้บอลดอกนี่สวัสดีมาการวิธีเทสจอบสาบชอบตักใดครองชมนี่คือเจียภูมิศาสตร์ดองตุเลไม่ก้องได้จีบโปรโปโตคันใจโดยเวียงคันตะบงขมมหนึ่งคันกับปรุงจานก็แต่ดอกสัปดาห์นี้คือยังงอมปริมาณงอกนี้แต่ตัวสนามเตะสนามมวยแต่ก่อนเฟิร์นตามดองตุเลไม่ก้องแต่ดอกจำเลยปีแสนตีตังนั้นคือทากอดโยเชอร์ไซนั่งดำใบหมอกไก่ชนะจีบเตะสนามให้การเด็กกอเรียบจำเซ็งเซ็งปัจจีเตะเตียนคลังเหมือนเตะไอ้เจ้าประตูไปยืงจังจีเตะสนามเตยยืงแต่นาเดียดอย่างวันนี้คือยังจังบางฮันบางโปรได้แต่วันเรื่องการของการคุ้มรบในตามดองตุเลไม่ก้องแต่จำนวนปีแสนได้ยงจับอารมณ์นู้คือมีเตะจ้าเราโคตรอยู่การรบโรยสนามแค่ปีนั้นในตำบลนี้ในตามดองตุเลไม่ก้องฉันแบบวันนึงยังจังน้องบางโปรยังแต่ตัวสนามการก็ความรอจีจนจีวัดบางจีจนก็โดยชีการในศาสตร์บางจีจนผ่องได้จังต้องดังเหมือนเดิมโอเคจังก็มาคัดไปยุ่งจังจะตามนั้นตัวสนามจมวยพวกยังตั้งอ้อนี่แต่แล้วยังมาดอตีตังตีมุ้ยในขนมวิดีโอนี่ให้จังตีตังในฟองได้แค่ช่วยก็ได้เลยตีตังนี่คือแกให้ทาเทศนา OBT จังดังทานในขนมเทศนา OBT นี่มีอะไรคลาสต่อเจนจะตามนั้นตัวสนามต่างกันนี่กลุ่มเจน OBT จีอ้อมการบรรดาบรรดาทางบวชทางนี้ในขนมคมจีโร่ขัดบุกผมแต่เอาแต่เลยสกัดมาเพียบจราเลยชี้น้องเสวากรรมอบรมโดยอัดกระทายดาวกรมมาขนมคุ้มการบรรดาบรรดาตัวชี้จนมูลฐานเลิกวิสัยการสกัดสอบสายการโยนดำดอสหกุมปีระเบียบปราบปรามตกดักนั่งไกลชายสำหรับพลาสติกเลิกปีนี้ OBT ก็บ้านโจรวมจำหน่ายขนมค้าไตรคลายภูมิสมมือนี้ได้จิโกได้โฆษณาในขนมดำบอนตามระยะกันจับเสวากรรมเตสจอขนมสหกุมจิจราสำหรับประดอจูนเพียงเตสจอก็โดยจิตแกสนาลมแดงสาวสะอาดเพื่อปีหรือไซประกอบด้วยเพียงชายประดับทำได้số là nhưng chungได้วันเรื่องชั่วโมงเทศนา OBT แบบฉันจังดังถ้าตาปี OBT นี่มีในไทยยังไงนะOBT นั้นยังเป็นorganization for basic training เอาแบบดิฉันท้องคือมาโครงมาเป็นเราทำศึกษาเป็นเมาส์ของมาlàอันนี้คือโกดังทอมบอก OBT จะตรงในเทสโชยังมีแต่สนักในแต่ OBT homestay บ้านอยากต้องยังมีบังกะโลผมไปบังกะโลบ้านให้พิจารณาเพื่อที่จะใส่โอ้บ้านยมเคยยมจับอารมณ์ไหนบุตรทางโฮมสเตย์เลยเธอปีประเทศไทยนี่คือมีตุ่มรงหาไม่โดนเชียประเทศบอกชนเชียตามเพียงติดขนมเพื่อชินแจงหรือใส่ด้วยคลิปอันท้ายใน OBT นี่คือมีอะไรจะนำวัดแบบขมายที่ให้มันบองจับที่ไหนดัดที่ไหนครับการยมในสิ่งเหตุนั้นชมบานสะเพยมวยปีสำนองโบราณบ้านยังเจอเมื่อโมไทยเติมน้ำยังแจกอินเทอร์เน็ตก็ยังจะใช้เลยบ้านหมดเตะหมดสาจังหมดนาสลันยังโยมมือจังตึ้งจังยังถูกที่ซามวยเชียงtại nhà muốiยังจะทาเพื่อให้แบบยูนิคไงบอลยังจังจังมีเพื่อเอาสลัดทรายบาดแต่คือบอกไปเมาอะไรนี่คือง่ายแต่ตัวนึงบาดสำหรับยมตัวน้องกระทางวิจิตรีได้เพื่อยังรุ่นhaiอารมณ์นั่นบาดไอ้ดึกในประเทศไทยทางการขนมยังไงนี่คือเก่งเด้อเวลาหักไปโดยเชียรำลึกในอนุสาวรีย์นับตามชนำหรือบอกmộtปีชนำรถใดยังรวมในสายในเก่งแต่เดียวใส่ยังนั้นไอ้เจ็ดส่วนชอบแบบว่าหนึ่งเรื่องสำนักปัจจุบันเรื่องร้านนั้นไทยยังเปิดไปอย่างคล้ายแต่ไม่แต่เพียงจุดนารองเพียวคือกลายเป็นใส่ตาเมียนจุดนั้นจะไว้ได้กูกระทาแต่เพียงเพียว
ចឹងគេសំឡងដែលយើងធ្វើពីអស័យហ្នឹងភាពតាក់ទងសាលាយើងគឺយើងគិតពីចំណុចវិជ្ជមានទីដែលយើងធ្វើវាជាវិធីដែលខ្មែរយើងធ្វើពីមុនជាងហ្នឹងយើងមានលាយដីលាយកាមពេលខ្លះជាបើពេលចឹងទៅបាទផ្លែកមែនទេផ្សេងអញ្ចឹងបាទហើយចឹងឲ្យយើងមានភាពត្រជាក់ហើយគឺយើងគិតពីមានផាសុខភាពតែក្មេងចូលទៅវាមានអារម្មណ៍ថាត្រជាក់ចំណុចទាំងអស់ហ្នឹងហើយដែលវាធ្វើឲ្យសំណងសាលាយើងហ្នឹងវាមានការចាប់អារម្មណ៍បាទទីទីយើងនឹងទៅមើលហ្នឹងយើងនឹងដឹងថាវាមានកន្លែងរងដែរអញ្ចឹងនឹងមានបែនសម្រាប់អង្គុយអញ្ចឹងទៅអានសភៅអានអីអញ្ចឹងណាបាទឥឡូវយើងបានមកដល់ថ្នាក់រៀនរបស់ OBT អញ្ចឹងសម្រាប់អគារសាលានៅក្នុង OBT នេះគឺមានប្រមាណថ្នាក់ដែរមាន5ថ្នាក់មាន5ថ្នាក់ហើយបន្ទប់ខាងក្រោមហ្នឹងសម្រាប់កុំព្យូទ័របាទយើងធ្វើឲ្យឆ្នាំទៅសំណងនេះធ្វើតែបាត់តែធ្វើពីឫស្សីហ្នឹងណាបាទតែបើតាមគិតរបស់យើងបើសិនជាយើងអត់ដឹងអត់បានស្វែងយល់យើងគិតថាជាធម្មតាឫស្សីវាមានខ្នោតមានអីប៉ុន្តែជាក់ស្ដែងនៅពេលដែលយើងឡើងមកដល់លើអគារសាលានេះគឺរឹងមាំមែនទេបាទដើរសឹងតែអត់មានអង្គើបន្តិចទេមាំភើងតែម្ដងកន្លែងដែលខ្ញុំចាប់អារម្មណ៍ឬបងនិយាយខាងដើមនោះគឺពាក់ព័ន្ធនឹងសំណង់ដែលបងធ្វើពីដីកណ្ដេងលាយជាមួយនឹងកាមលាយអីដើម្បីធ្វើជាជញ្ជាំងណាបាទហ្នឹងនៅចំណុចត្រង់កន្លែងណានៃអគារនេះនៅខាងក្រោមបាទស្រួលមើលមកហ្នឹងវាឃើញជាក់ស្ដែងជម្រាបសួរបងបាទមិញខ្ញុំបានដឹងដំណឹងពីបងថាបងគឺជាអ្នកសាងសង់អគារនៅផ្នែកខាងក្រោមនេះតែម្ដងហើយមើលទៅឃើញស្អាតមែនទេអញ្ចឹងហើយចង់ឲ្យបងជួយបញ្យល់ដែរថាចំណុចពិសេសនៃអគារនេះគឺមានអ្វីខ្លះដែរបាទកន្លែងនេះគឺជាថ្នាក់រៀនវាមានច្រើនខាងលើថ្នាក់ថ្នាក់បាទអញ្ចឹងក្នុងពេលតែមួយគឺវាធ្វើឲ្យមានសលេងឆ្លងកាត់គ្នាពេលយើងធ្វើនេះឡើងគឺយើងត្រូវគិតដល់ចំណុចហ្នឹងកាលណាយើងគិតដល់ចំណុចហ្នឹងគឺយើងត្រូវរៀនពីដូនតារបស់យើងបាទហើយមួយទៀតយើងសិក្សាពីវិទ្យាសាស្ត្រដែរបាទចំណុចដែលយើងសិក្សាពីដូនតារបស់យើងគឺយើងឃើញតគ្នាតាមស្រុកតាមភូមិហ្នឹងគ្រប់កន្លែងហ្នឹងគឺគាត់ធ្វើស្អីមួយគាត់ចាត់ធ្វើចេញពីដីបាទហើយចំណុចដែលធ្វើចេញពីដីហ្នឹងគឺចំណុចពិសេសមួយគឺវាអត់ប៉ះពាល់បរិស្ថានកាលណាបើសិនជាវាខូចវាលេទៅវាទៅជាដីដែរតើនៅក្នុងហ្នឹងគឺជាដីដែលលាយជាមួយអង្កាមសុទ្ធឬក៏យ៉ាងណាដែរបាទកម្រាស់វានេះគឺកម្រាស់វា23សង់ទីម៉ែត្រនៅក្នុងកម្រាស់23សង់ទីម៉ែត្រនោះវាចែកចេញជា3ផ្នែកហើយខាងនេះគឺកម្រាស់វា5សង់ទីម៉ែត្រខាងក្រៅកម្រាស់5សង់ទីម៉ែត្រហ្នឹងគឺយើងប្រើដីបាទដីសុទ្ធឆ្អឹងនេះគឺជាឆ្អឹងឈើបាទឆ្អឹងឈើតាមកង់អាស័យនេះឆ្អឹងឈើហើយក្នុងចន្លោះហ្នឹងគឺយើងប្រើដីលាយជាមួយនឹងអង្កាមដីរែងបាទដីបាទយើងច្របាច់ចូលគ្នាជាមួយនឹងកាមឲ្យវាចូលគ្នាហើយបានយើងយកមកបត់លើហ្នឹងបាទនេះគឺប្រើតែអង្កាមហើយនឹងដីទេតែបើមានរូបមន្តច្រើនគ្នាបាទអញ្ចឹងអរគុណបងច្រើនបាទព័ត៌មានបន្ទាប់ពីបានទស្សនាសាលាឫស្សីរបស់ OBT រួចមកលោកគ្រូជាបាននាំយើងខ្ញុំទៅទស្សនាកសិដ្ឋាន OBT ដែលជាកន្លែងចែករំលែកដល់ប្រជាសហគមន៍ដែលចង់យល់ដឹងអំពីបច្ចេកទេសផ្សេងៗក្នុងវិស័យកសិកម្មដែលមានដូចជាការចិញ្ចឹមកង្កែបខ្យងបឺនិងសត្វឃ្មុំបាទអញ្ចឹងការចិញ្ចឹមនេះគឺចិញ្ចឹមដើម្បីផ្គត់ផ្គង់នៅក្នុង OBT នេះតែម្ដងឬក៏យ៉ាងណាដែរបាទអានឹងគោលដៅសំខាន់យើងចង់ចែកម្លែកការងារចិញ្ចឹមអីហ្នឹងទៅសហគមន៍ដែលកាលពីមុនយើងមានឃ្មុំអីចឹងទៅហើយឥឡូវយើងបកគលឲ្យអ្នកភូមិគាត់កាន់កាប់ចឹងទៅអាហ្នឹងដូចគ្នាដែរបាទចុះសម្រាប់អង្កែបនេះគឺជាការបង្រៀនឬក៏ជាគំរូឲ្យអ្នក
អ្នកភូមិអីគាត់ចង់មកស្វែងយល់គាត់អាចមក OBT មកបាន ស្វែងយល់បានដូចខ្យងដែរ បាទ នៅនេះមិនមែនជាកសិដ្ឋានដែលផ្គត់ផ្គង់ទៅទីផ្សារធំដុំអីទេប៉ុន្តែជាកសិដ្ឋានសម្រាប់ OBT ជាគំរូដល់ប្រជាជនដែលគាត់មានបំណងចង់ធ្វើក៏ដូចជាចង់ដឹងពីរឿងហ្នឹងគាត់អាចមកសិក្សាស្វែងយល់បាទ សម្រាប់សកម្មភាពផ្សេងៗនៅក្នុង OBT នេះគឺមានអ្វីខ្លះដែរ តើតើនឹងផ្នែកទេសចរយើងមានសកម្មភាពដូចជាជិះកង់ទៅកោះសំរងអីចឹងទៅនៅនោះភ្ញៀវគាត់ចាប់អារម្មណ៍ដោយសារឆ្លងមានស្ពាននេះយើងឆ្លងដអូ ឆ្លងដ បាទឆ្លងចឹងទៅហើយយើងមានចការថ្នាំពីច្រើននៅក្នុងវាមានចការថ្នាំ បាទបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែនៅកន្លែងចំណុចឆ្លងសាឡាងដើម្បីទៅកោះសំរោងហើយកោះសំរោងនេះគឺជាព្រំប្រទល់បានន័យថាខណ្ឌចែកក្រុងខណ្ឌចែកខេត្តត្បូងឃ្មុំជាមួយនឹងខេត្តកំពង់ចាមអញ្ចឹងឥឡូវខ្ញុំកំពុងតែនៅខេត្តត្បូងឃ្មុំហើយមួយខាងទៀតកោះសំរោងនេះគឺជាខេត្តកំពង់ចាមអញ្ចឹងដោយសារតែយើងនៅសហគមន៍ OBT ស្រាប់ហើយសហគមន៍ OBT ហ្នឹងគឺកោះសំរោងគឺទល់មុខគ្នាតែម្ដងអញ្ចឹងយើងឆ្លៀតទៅកោះសំរោងឲ្យតែម្ដងព្រោះថានៅនោះឮថាមានចំការគោដែលគេដាប់ច្រើនហើយស្អាតអញ្ចឹងយើងរងចាំសាឡាងដើម្បីឆ្លងសាឡាងទៅខាងនោះហើយពួកយើងធ្វើដំណើរដោយម៉ូតូម្ដងព្រឹកនេះ កោះសំរោងគឺជាឃុំមួយដែលមានភូមិរហូតដល់8ភូមិនៅក្រោមចំណុះហើយប្រជាជននៅទីនេះភាគច្រើនប្រកបរបរកសិកម្មខ្ញុំសង្កេតឃើញថានៅលើកោះនេះមានការរៀបចំបានយ៉ាងល្អទៅលើបរិស្ថាននិងហេដ្ឋារចនាសម្ព័ន្ធភូមិស្រុកជាពិសេសប្រជាជនរក្សាបាននូវសំណង់ផ្ទះបុរាណខ្មែរជាច្រើនទៀតផងតើកោះសំរោងមានប្រវត្តិបែបណាតោះទៅតាមដានជាមួយយើងខ្ញុំទាំងអស់គ្នា ប្រវត្តិនៅក្នុងការកកើតឡើងនៅក្នុងឃុំកោះសំរោងនេះមានប្រវត្តិតាំងពីសម័យយើងកំពុំឈូកបើនិយាយពីប្រវត្តិដើមគេហៅកោះរងចាំហើយពីដើមមកគឺសម័យកាលកោះនេះគេមិនអនុវត្តថាភូមិមួយពីរទេគេដាក់កោះលួងភូមិកោះលួងអញ្ចឹងមានប្រវត្តិកោះលួងនឹងទៀតមូលហេតុនៃកោះលួងបានន័យថាកោះលួងកន្លែងនេះគឺស្ដេចចូលដល់ចូលមកកោះហ្នឹងគឺថានៅកោះលួងហ្នឹងជាបរតឃើញស្ដេចភ័យខ្លាចក៏រត់អស់អានេះតាមប្រវត្តិដែលសង្ស័យជ្រាវទេអញ្ចឹងដល់ពេលសម័យនោះដល់ពេលរត់អស់ទៅគេហៅកោះជួរទៅវិញកោះជួរដោយទៅកោះជួរវិញមូលហេតុដល់ពេលស្ដេចចូលមកពាក្យថាជួរនេះបានន័យថាដូចយើងមកយើងអត់រាក់តាក់ស្ដេចអញ្ចឹងគេថាមនុស្សនឹងជួរវាអញ្ចឹងទេអញ្ចឹងគេហៅដាក់ទៅកោះជួរទៅវិញដល់ចុងក្រោយមកទៀតគេហៅថាកោះសំរោងដោយសារកកើតឡើងពាក្យថាកោះសំរោងគឺវាមានដើមសំរោងហ្នឹងវាដុះនៅលើនឹងច្រើនអាហ្នឹងប្រវត្តិវាអញ្ចឹងបានថាដល់ពេលអារឿងភូមិ1ភូមិ2ភូមិ3នេះគឺសម័យប៉ុលពតទេដែលដាក់ឲ្យនេះគ្រាន់ប្រវត្តិខ្ញុំជម្រាបជូនអញ្ចឹងណាពាក់ព័ន្ធទៅមុខរបរកសិកររបស់យើងនៅនេះបើនិយាយពីប្រជាពលរដ្ឋនៅកោះសំរោងនេះគឺដាំដំណាំថ្នាំជក់រហូតដល់ 86% យើងចង់និយាយថាបច្ចុប្បន្ននេះឆ្នាំពីមុនមកខ្ញុំធ្វើឆ្នាំតែយ៉ាងមួយផងលក់បានដល់ 100,000 នេះដល់ឥឡូវគ្រាន់តែហាលមនុស្សក៏បានជាង 100,000 នេះក្នុង1គីឡូអញ្ចឹងបើយើងគុណទៅក្នុង1ហិកតាឧបមាថា1ហិកតាយើងបានតែត្រឹម1តោន 1,600 ទៅ 1,700 គីឡូបើយើងយកមកគិតវិញថា100 គីឡូវាស្មើនឹងប្រមាណលានដល់ក្នុង1តោនជាងនេះគឺជាថង់កន្លំសម្រាប់ដាក់គ្រាប់ថ្នាំបាទដើម្បីទុកពូជដាំបន្តពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់ប្រមូលផលហើយគឺគាត់យកគ្រាប់នេះឲ្យយកមកទុកដើម្បីដាំបន្តទៅឆ្នាំក្រោយទៀតបងប្អូនគ្រាប់ថ្នាំគឺបែបនេះល្អិតមែនទេសឹងតែមើលមិនឃើញបាទពងចៃដូចពងចៃដូចនិយាយថាអូអានេះស្លឹកថ្នាំហ្មងហ៎បាទស្លឹកថ្នាំហើយឃើញថ្នាំជក់ឯនេះគឺជាប្រភេទស្លឹកថ្នាំជក់នេះបាយសុំកាន់បន្តិចបាទបាទសុំអូបាទនេះស្លឹកថ្នាំជក់បងចេះដាំប្រភេទដើមជក់នេះតាំងពីពេលណាមកដែរ
ចាំទៅខ្ញុំ តែឆ្នាំបាត់ហើយ យើងយូរឆ្នាំណាស់ នៅជ្រុលពីឲ្យដាំស្លឹកឈរ ណាអូតាមជួរនេះនៅលើកោះយើងហ្នឹងតោពីម៉ែពីអីមក អូចឹងតាំងពីយូរមកហើយ ហ្នឹងហើយ បងចង់សួរបងបន្តិចថាទីតាំងនេះមិនបានគេដាំកោច្រើនទេបង នឹងវាអំណោយផលតាក់ទៅនឹងដីដែរ អូ ដីលើកោះហ្នឹងទីខ្លះខ្សាច់ច្រើនអញ្ចឹងក្រៅពីដំណាំដើមគោហ្នឹងក៏ពិបាកនឹងតាម អូ បាទហើយទីមួយទីច្រើនឲ្យតែកោះអញ្ចឹងទីច្រើនគឺដំណាំហ្នឹង អូដំណាំកោ បាទហើយដល់ពេលរដូវដែលវាផ្កាវាអីតំបន់នេះពួកខ្ញុំយកឃុំមក យកឃុំ បាទ អូ ខាងទៅពីមុនOBP នេះយើងចាំឃុំ អញ្ចឹងឃុំនៅទីតាំងនេះ បាទអញ្ចឹងយើងយកមកដាក់នៅតំបន់តែយើងគិតថាវាច្រើនជាការច្រើនយើងដាក់ហ្នឹងតែយើងបានផលិតបានទឹកឃុំបានតើតែមានលំអងហើយនឹងទឹកដង ទឹកដង ដល់ពេលអានេះវាមានអំណោយផលទាំងពីរ បាទ បាទយកមកបានមានទឹកឃុំ បាទ ហើយយើងឲ្យទៅចាស់ចការខ្លះបាក់ពីទៅគាត់ គោលដៅចុងក្រោយរបស់យើងថ្ងៃនេះគឺយើងនឹងទៅទស្សនាអំពីជីវភាពប្រជានេសាទនៅតាមដងទន្លេមេគង្គនិងទស្សនាថ្ងៃលិចផងដែរបាទបងប្អូនទាំងអស់គ្នាឥឡូវនេះយើងបានមកដល់ទីតាំងកន្លែងដែលជិះទូកហើយយើងមានមគ្គុទ្ទេសក៍តំបន់មួយសម្រាប់ជូនពួកយើងនៅល្ងាចនេះ ខ្ញុំឈ្មោះហៃវ៉ាន់ស៊ូនីហើយខ្ញុំជាអ្នកនាំភ្ញៀវបរទេសភ្ញៀវអន្តរជាតិដើម្បីគាត់ទៅមើលការបងសំណាញ់តាមដងទន្លេនេះហើយនឹងទៅមើលតាមភូមិអ៊ីស្លាមហើយមួយទៀតមើលខាងផ្នែកខាងព្រះអាទិត្យដែលរៀបលេខបាទអញ្ចឹងកុំឲ្យខាត់ពេលយូរតោះអញ្ជើញទៅតាមដានទស្សនាមួយពួកយើងទាំងអស់គ្នា បាទសូមគោរពជើញបាទ ខ្ញុំមានស្រុកកំណើតនៅភូមិអី និយាយទៅខ្ញុំនៅស្រុកកំណើតខ្ញុំនៅភូមិព្រែកតូចឃុំជីរ៉ូទី1បាទឃុំជីរ៉ូទី1 ឃុំជីរ៉ូ បាទឃុំ ចុះបច្ចុប្បន្នផ្ទះលោកពូនៅណាដែរ ផ្ទះខ្ញុំនៅភូមិកន្លែងបងប្អូនអ៊ីស្លាម អូនៅកន្លែងបងប្អូនអ៊ីស្លាមនៅខាងមុខណា បាទ នៅ ហើយខ្ញុំជាបងប្អូនអ៊ីស្លាមស្រាប់ អូលោកពូជាបងប្អូនអ៊ីស្លាមស្រាប់តែម្ដងបាទអូហើយខ្ញុំចង់ដឹងបន្តិចដែរប្រព័ន្ធនឹងបងប្អូនអ៊ីស្លាមបងប្អូនអ៊ីស្លាមគាត់ប្រកែរោត្រីមែនទេ បាទ គាត់របរគាត់ប្រកបរបររាល់ថ្ងៃហ្នឹងក្រៅពីនេសាទគាត់ធ្វើអីគេខ្លះទៀតគ្រូ សប្ថ្ងៃមួយចំនួនគាត់ទៅខាងគាត់ទៅរកដូចផ្នែកការងារខាងសំណង់ឬមួយខាងការងារខាងរោងចក្របាទហ្នឹងទៅហើយដែលអ្នកដែលអត់មានការងារអីគាត់រកផ្នែកខាងនេសាទ នេសាទតែម្ដងប៉ុន្តែភាគរយខាងណាច្រើនជាងខាងណា និយាយចំទៅខាងបងប្អូនអ៊ីស្លាមនៅរស់ដងតាមទន្លេហ្នឹងគឺរកត្រីច្រើនជាង អូបាទហើយទីតាំងដែលពូជូនទៅទី1នេះគឺយើងទៅ ខាងកំពង់ផែខាងផែអ៊ីស្លាមផែបដៃ អ៊ីស្លាមបាទគាត់ចិញ្ចឹមត្រីច្រើនគ្រួសារទេឬក៏មិនទៅ និយាយទៅគាត់ចិញ្ចឹមត្រីច្រើនជាងគេគាត់ចិញ្ចឹមត្រីឆ្ពិន ត្រីឆ្ពិន បាទដោយ គាត់ដាំដលងដាំអីនៅតាមមាត់ច្រាំងណានេះ គាត់ដាំដលងហ្នឹងគាត់ទុកពេលដែលរដូវទឹកឡើងចិត្តទឹកឡើងគាត់កោះហើយគាត់កោះហើយយកដូចថាយកមកដាំហូបយកមកហូបយកមកអីទេអត់មានយកទៅលក់នៅទាំងនេះហើយកម្ពស់ទឹកនៅទីនេះវាមាន10ម៉ែត្រ8ទៅ10ម៉ែត្របើទៅជ្រុយថ្មវា90ម៉ែត្រជាង 90ម៉ែត្រក្រោម បាទអានោះ90ម៉ែត្រជាង អូ អញ្ចឹងបានរាល់ឆ្នាំតែទឹកធំអាសាបាក់ច្រាំងនោះមែនទេ ហើយកន្លែងនេះមាននៅកន្លែងនេះទេដែលជ្រៅថ្មហ្នឹងទេដែលជ្រៅជាងគេបើតាមដងនេះអីហ្នឹងអស់ឲ្យ36ម៉ែត្រ40ម៉ែត្រអីទេនេះគេបោះអាហ្នឹងអាហ្នឹងគេដាក់អាហ្នឹងគេហៅបោះមកឲ្យឃើញត្រីលោតតិចទៀតអាហ្នឹងគេហៅត្រីបដូរជែក បដូរជែក នេះអានេះលោតមើលឃើញលោតណា បាទ អូខ្ញុំធ្លាប់ឃើញនៅស្ទឹងត្រែងដែរនៅស្ទឹងត្រែងឲ្យតែមកប្រហែលស្មាននេះអីវាលោតច្រើនមែនទេ ហ្នឹងហើយ
สบู่เดี๋ยวในตามแต่เลยไม่กงสบู่ไตรให้ไปลงอีกล้างเคยโหลดนั่งยังนั่นเนาะก็เคยโหลดไตรนั่งได้ อันนี้มาดอกใบพุ่มบงโปนิสลามใหม่ อ๋อบ้านนี่ บ้านเห็นเกี้ยติ๊กเต้อันนี้ เนี่ยพวกวัด ว่านี่เตี้ยผู้กวาดได้รุ่นในของใดนี่กวาดจับดาวใจหยำนาเตยไปได้เมืองตีด ตั้งซาดเนาะ มาเตยนิสาดนั่งกวาดโรยเจ็ดเตอันนี้แกหาตุกกาจาตุกกาจานี่ตุกเนี่ย ตุ๊กกาชา บ้าอันนั้นตุกกาจาคือตุกขมายเยอะไง บ้า บ้านี่ นี่ บ้าตุกขมายเยอะไงร้องปากกา ตุ๊กก็ยังมือดังเนาะ บ้าโจมมือthấy anh thích chẳng tự nhiên mình chặt đây บ้าน đây nâng đây spấn si được lại đấy nó ไปใส่ทมๆเนาะมันเคยหาบเชนมาอู้อ่ะทมเลยเมย์ไปตั้งทมมาสมาคนนี้เนาะมีนักสักตู miền mặt tụ โอ้บองโปนคนนี้นี่ทมๆเนาะนี่ไตรสเปนทมๆเป็นเต้น anh ấy khi trong tam đòn từ lễ to là phở trung บ้าน và hai ไอ้ตรงนี่มีไอ้ตรอบอีกข้างขนมแต่ชอบเบอร์สันจะตรงเว็บหมาเว็บใบเจ๋อ miền là cái đạ sạch mỏng sạch uốn sạch giang cài quạt trung bình mỏng บาท hai ใส่เด็กบองชวนเลย năng này โอ้บาทนี่มอมสวัสดิ์รอจะธรรมดาบุกาจะจำไตรสเปนนี่ตาระยะเป็นมันได้อาจประมวลพอลบาน anh ấy giờ về chúng ta cái đạ 7 năm được 2 năm ấy bữa sân chia mà năm cả la อยู่ได้แต่แกกำนัดทาตุ่มหุ่มพนัดได้ยังอาโจลติดซาลูกบานเตะแกกำนัดเตะตั้งตู้กันท้องคือเกโยต่างอ่ะสำคัญหรือยังลูกออดอ๋อ nghề đi lờiนี้ยังเตยกับไหลเนี่ยบองไตรคือจุดเพียนที่ปีบองเตยตามอะไรชุงตามชุงดองกับเลยนั้นโจตึกขังขนมวิ่ง บ้านจังบ้านในไทยยังตื้อปีใช่ไหมเนาะ บ้าบองไปคูนอ่ะ บอกสนามบอกก็บอก ยมจับอารมณ์บองโปนอิสลามกอดบองสำนักเนี่ยก่อนมีฉบับขบวนเติมบอกว่าต่างปีการจับสำนักนึงมีกระปอดมันนั่นไอ้ทรายไอ้หนามมันว่าตะลุมแต่โดยย้อมใช้บองนะไปไทยเหมือนใช้กระเตะเลย จะบอง สำหรับยังจับบองเลยมีไอ้กระบะโกยให้สะกดสักกระวดมากับเองเนี่ยก็ตัดไกลใดมือเทียนตัดไกลใดให้มันตัวเตยบ้านโอ้ตัดไกลใดเยอะเลยcó ta cây đây chứ bạn nâng nhom chẳng hay chạy xa chỉ pi và ở đây bóng nó đã tì chồng hơi mấy con bảy bóng vô này slam bóng chẳng tặng hỏi โอ้จังก่อนเมียนไปใจกันเต้ขอบปีคางซิมเรียบวะ ไอ้แจ็คกระบะทำไมมวยอะไรแต่แต่วันสาสันบ่เตยตั้งดมนั่งไงแต่มันแจ็คแต่บ่ที่นะเก็บผมว่าเรียนมันโอ้กระปาบเลยเสือกมาลุ่มเตยตั้งเหมือนกันเนี่ยแวเนี่ย พันตีประเทศกัมพูชีเคยจับเคยยมบองซานนะเช่นพันตี สังคมไหมมาใดmình สังคมไปชีดอกปีโรย โอ้ว่ะนี่คนเพียบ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  เนี่ย คนเพียบ บานปีบานปี อ๋อนี่ปีบ่าคือ หายปะปั้นไม่ได้เลยสมองเกิน
បាទបេសកកម្មយើងជិះទូកមើលថ្ងៃលិចនៅល្ងាចនេះយើងអាចមើលឃើញបានតែបន្តិចទេយើងមិនអាចមើលឃើញដល់លិចផ្លឹបដល់ក្រោមទេព្រោះថាមានឧបសគ្គពពកខ្មៅមកដុំប៉ុណ្ណាហើយប៉ុន្តែយើងឃើញទស្សនភាពតែស្រស់ស្អាតមែនទេស្អាតថ្មីត្បិតតែយើងអត់បានឃើញលឹបដល់ខាងក្រៅមែនប៉ុន្តែយើងមើលនៅពីលើហ្នឹងគឺមានថ្ងៃចាំងមកស្អាតមែនទេបេសកកម្មមួយថ្ងៃពេញរបស់ពួកយើងនៅខេត្តត្បូងឃ្មុំបានមកដល់ទីបញ្ចប់ហើយយើងបានមើលឃើញពីសក្តានុពលទេសចរដ៏សម្បូរបែបដែលមិនត្រឹមតែមានសម្រស់ធម្មជាតិប៉ុណ្ណោះទេប៉ុន្តែយើងក៏បានយល់ដឹងពីរបៀបច្នៃប្រឌិតរបស់ប្រជាជននៅក្នុងសហគមន៍អំពីការប្រើប្រាស់ឫស្សីសម្រាប់ការទាក់ទាញភ្ញៀវទេសចរនិងគំរូពីការប្រែក្លាយភូមិស្រុកមកជាសហគមន៍ទេសចរផងដែរសូមអរគុណសម្រាប់ការទស្សនាកម្មវិធីទេសចរផ្សារភ្ជាប់ទឹកដីនឹងបន្តដំណើរទៅគោលដៅថ្មីទៀតនាសប្តាហ៍ក្រោយ